ហើយអាត្មាមើលញោមញោមទាំងអស់គ្នាមែនតែនទៅយាយយាយសិតតែចាស់ជាងអាត្មាទាំងអស់ដូចជាអត់មានយាយណាក្មេងជាងអាត្មាទេអាយុវែងណាស់នេះយាយខ្លះកើតតាំងពីសម័យប្រាំងបាត់ជាសក់ដូចប្រាំងយាយខ្លះកើតតាំងពីសម័យលន់នល់ពីសម័យសម្ដេចតាអាត្មាអត់មានចំណែននិន្ទាឈ្នានេះផ្ដន់ទាផ្ដាសាអីជាមួយញោមទេអាត្មាគ្រាន់តែឆ្ងល់ទេណាញោមឆ្ងល់ថាគេស្លាប់លន់ហើយមិនគេញោមមិនព្រមស្លាប់នឹងគេហើយរស់នៅយូរម្លេះញោមហើយយើងមើលប្រមាណជំនាន់ហើយអាអេសសុងអង្គអាទេវ៉ាំងវិតអាបេសែងកងដឺតលាក់ដោយរុនបាយខំជំនាន់មុនគេស្លាប់ឲ្យលន់ឯងនៅរស់សល់ពីសម័យបារាំងមករែកទឹកថ្នោតសងបំណុលគេរួចហើយឥឡូវមកសម័យរត់ក្របថ្លោងគេស្លាប់លន់ឯងរស់3ឆ្នាំ8ខែ20ថ្ងៃគេបង្អត់បាយឲ្យទៅលើកបន្លាយជីកទំនប់ទប់ស្ទឹងបឹងទលេហូបបបរជាមួយអង្គគេអង្គមកកំប៉ុងទឹកមកខ្ទះហើយគេស្លាប់ឲ្យលន់ឯងនៅរស់ទៀតហើយដល់តែចេញពីនងមកគេកើតជំងឺអាសន្នរោគស្លាប់ឲ្យលន់ឯងមិនព្រមស្លាប់ទៀតនៅរស់ហូបតែទឹកថ្លុកកបីបេះតែបន្លែថ្លុកកបីដេកយកមកស្លហូបចេះតែរស់ហើយគ្មានឃើញកើតមហារីកកាពះពវៀនបេះដូងអីសោះហើយមកថ្មីថ្មីនេះកូវីដ19មកប្រមូលគេក្មេងក្មេងជាងយើងមកគេទៅអស់រាប់លានអ្នកហើយឯងមិនព្រមទៅទេនៅរស់ទៀតអានឹងមកពីអីញោមមកពីអីមកពីប៉ុនញោមមិនតាន់អស់អើហើយជាបើប៉ុនច្រើនយ៉ាងហ្នឹងហើយធ្វើប៉ុនចម្រើនបជនយកប្រមាណទៀតហ្នឹងបើដូច្នេះហើយញោមរស់តាំងពីដើមមកហ្នឹងដោយសារប៉ុនបើអ្នកអត់ប៉ុនមិននៅទេហើយចុះប៉ុនហ្នឹងប៉ុនអីប៉ុនហ្នឹងញោមធ្លាប់ជួយគេពីមុនមកណាញោមពេលដែលគេមានភ័យអាសន្នអន់ក្រពេលឃើញគេធ្លាក់ទឹកយើងជួយស្រង់ឃើញគេធ្លាក់អណ្ដៅយើងជួយឃើញគេខ្យល់កខ្យល់ចាប់យើងជួយកោះខ្យល់គេជួយរកពេទ្យឃើញគេអត់បាយយើងជួយគេមនុស្សបែបនោះពេលយើងមានភ័យអាសន្នអន់ក្រសង្គ្រាមចម្បាំងរាំងជលចេះតែមានអ្នកដទៃចេញមកជួយយើងដែរចឹងហើយបានយើងចេះតែរស់នឹងណាញោមណាមកពីញោមធ្លាប់ជួយគេអ្នកខ្លះហ៊ានដល់ប្រឡែងដើកប្រឡែងចាបប្រឡែងសัตว์អីទៀតឲ្យជីវិតគេរស់មនុស្សបែបនឹងហើយដែលគេចាប់ជាប់ហើយគេប្រឡែងមកវិញចេះតែរស់នឹងណាញោមណាឥឡូវហ្នឹងអញ្ចឹងតើបានឃើញយាយយាយខ្លះរែងអង្គាសគ្នាយកទៅជួយជនភៀសសកជួយទាហានដែលគេកំពុងតែមានទុករត់ចោលភូមិរត់ចោលស្រុកអត់បាយអត់ទឹកយកបាយយកមកហូបទៅឲ្យគេហូបនោះជួយគេអញ្ចឹងដល់តែស្រុកមានភ័យអាសន្នប៉ះលើយើងវិញជីវិតយើងថ្លៃមិនងាយស្លាប់ទេមានគេជួយវិញណាញោមណាហ្នឹងហើយហើយបើនិយាយពីកូនកូនវិញហើយនឹងញោមទាំងអស់ហ្នឹងចាំមើលដែលរស់រៀនមានជីវិតបានយូរហ្នឹងមកពីញោមមានធម៌6យ៉ាងហើយចាំមើលអាត្មារាប់ទាំង6ហ្នឹងណាបើសិនជាញោមមានធម៌ហ្នឹងមែនចាំឲ្យបន្ទុកខ្លួនឯងមួយលានទៅណាញោមណាទី1មនុស្សដែលមានអាយុវែងហ្នឹងគឺមនុស្សស្ដាប់និងគោរពពុទ្ធថាអភិវេទនៈសីលេសនិច្ចំវុធាបច្ចយាណោអាយុវែងមួយពណ៌សម្បុរមួយសេចក្តីសុខមួយកម្លាំងមួយកើតមានដល់បុគ្គលណាចេះគោរពគោរពចាស់ព្រឹទ្ធាចារគោរពមេដាបិតាគោរពយាយតាគោរពគ្រូអាចារ្យចឹងបានដល់អ្នកណាស្ដាប់ពាក្យព្រានបដៅម៉ែឪស្ដាប់ពាក្យគ្រូអាចារ្យស្ដាប់ពាក្យសុខាភិបាលស្ដាប់ច្បាប់ចរាចរណ៍ផងស្ដាប់ហើយគោរពតាមគេថាអើបើសម្បឹងកុំបើកបបើបើកបកុំបើកបុកធ្វើតាមគេទៅហើយគេថាអើកុំបើកហួនលបឿនធ្វើតាមគេទៅហើយគេថាអើក្របមិនតាន់ផ្ទុះកុំលេងអើធ្វើតាមគេទៅគេថាចាក់វាក់សាំងអើចាក់គេទៅគេថាពាក់ម៉ាស់ពាក់គេទៅមនុស្សចេះស្ដាប់ហើយចេះបត់បែនអញ្ចឹងគឺថារស់បានយូរណាស់សម័យប្រវត្តិសាស្ត្រគេនិយាយថាកង់ប្រវត្តិសាស្ត្រវាវិលទៅហើយតែណាបត់បែនមិនទាន់ប្រយ័ត្នវាកិនដាច់ជើងដាច់ដៃណាញោមណាអញ្ចឹងអ្នកបកែស្ដាប់ធ្វើតាមសង្គមនេះគឺមនុស្សរស់វែងមួយអញ្ចឹងស្ដាប់ពាក្យព្រានបដៅម៉ែឪគ្រូអាចារ្យសុខាភិបាលនិងច្បាប់ឯទី2អាយុវែងកើតមានដល់មនុស្សណាដែលបានចិញ្ចឹមម៉ែឪនរណាធ្លាប់ចិញ្ចឹមម៉ែឪខ្លួនអត់តែមិនក៏ដោយឲ្យតែបានម៉ែឪរស់មនុស្សនឹងអាយុវែងព្រោះទេវតានៅគ្រប់កន្លែងតាមថែរក្សាមនុស្សនឹងទី3អាយុវែងកើតមានដល់បុគ្គលណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺលក់ដីលក់កបីលក់គោលក់ផ្ទះលក់មាសពេជ្រអស់ពីតិចអស់ពីកកក៏សុខចិត្តតែឲ្យតែម៉ែខ្ញុំជាណែមនុស្សបែបហ្នឹងទេវតាថែអាសាមិនងាយឲ្យស្លាប់ទេទី4មនុស្សណាចូលចិត្តធ្វើបុណ្យបំពេញកិច្ចឲ្យម៉ែម៉ែចង់សូត្រមន្តម៉ែចង់ចម្រើនបជនបច្ច័យ4ធ្វើជូនម៉ែរហូតដល់ស្លាប់ទៅធ្វើបុណ្យសពឲ្យគាត់ទៀតទី5រកកន្លែងតម្កល់អធិធាតុអធិគុណដែលម៉ែឪស្លាប់ទៅដាក់ដោយប្រពៃទៀតទី6ស្រុកកលតិសៈបែបណាមិនភ្លេចគុណម៉ែឪនៅតែនឹកឃើញគុណគាត់ជានិច្ចមិនបោះចោលមនុស្សមានធម៌6យ៉ាងនឹងហើយដែលជាមនុស្សអាយុថ្លៃរស់នៅតជំនាន់នឹងណាញោមណាអញ្ចឹងដល់តែរាប់មើលទៅញោមញាតទាំងអស់នឹងសិតតែមានធម៌6យ៉ាងនឹងមែនទេអញ្ចឹងតើបានជារស់នៅបានយូរបើញោមប្រមាថមិន ប្រមាទូមជ្ឈនោប្រទាំងអ្នកប្រមាទម្លេះស្លាប់បាត់ទៅហើយណាញោមណាមកពីញោមមានធម៌6យ៉ាងហ្នឹងបានជានៅរស់ឥឡូវកំពុងតែបំពេញធម៌6យ៉ាងហ្នឹងទៀតញោមទាំងអស់គ្នានឹងរស់នៅបន្តទៅមុខទៀតក្នុងទីនេះយើងបានដាំស្លបបពពកភេសជ្ជៈឲ្យគេហូបឲ្យគេពិសាញោមឃើញទេឲ្យជីវិតគេរស់តាមអាត្មាដឹងរាល់ថ្ងៃលក់ដូរតែ1000 2000បកែកគ្នាឡើងញ័រមាត់បាច់ពពុះមាត់ហើយប៉ុន្តែថ្ងៃហ្នឹងហ៊ានដាំស្លឲ្យគេហូបរាប់លានព្រីណ៎ញោមមើលដើម្បីឲ្យជីវិតគេរស់អានឹងដើម្បីដូរយកមកអានិសង្សឲ្យជីវិតម៉ែឲ្យយើងរស់តែនឹងហើយគេហៅចម្រើនបជនតាមបែបអនុបទានកិច្ចអនុបទានកម្មយើងជួយជីវិតគេគេនឹងជួយជីវិតយើងវិញណាញោមណាឥឡូវយើងបានធ្វើហើយអ្នកអាយុវែងមិនត្រឹមតែម៉ែឪទេកូនកូននឹងដែរព្រោះទេវតាតាមថែអាសាកូនដែលមានធម៌កតញ្ញូអានិសង្សកតញ្ញូក៏យើងទទួលបានអានិសង្សបច្ច័យ4ក៏យើងទទួលបានដូច្នេះយើងបានបុណ្យច្រើនណាស់សូមឧទ្ទិសបុណ្យទាំងនឹងឲ្យបានដល់បុព្វការីជនដែលបាក់បែកចែកឋានទៅដូចជាអ្នកម្ដាយស្រីសឿងនិងញាតិកាសាលោហិតទាំងអស់នោះដែលគាត់ស្លាប់ទៅក៏សូមឧទ្ទិសបុណ្យនឹងឲ្យបានដល់គាត់ផងដែរឯញាតិញាតិញោមទាំងអស់ដែលអញ្ជើញមកក៏មានមេត្តាបិតាដូនតាស្លាប់ទៅរៀងរៀងខ្លួនដែរញោមញាតិឧទ្ទិសទៅញាតិរបស់ញោមរៀងរៀងខ្លួនបានដូចគ្នាទេពតាទាំងឡាយអនុមោទនាបុណ្យឲ្យនាំតំណែងទៅប្តឹងប្រាប់ញាតិទៅនោះផងសូមទេពតាជួយថែអាសាការពារញោមប្រុសញោមស្រីទាំងពីរឲ្យបានអាយុវែងសុខភាពល្អជាមលុបដល់កូនចៅឲ្យកូនចៅទាំងអស់រកទទួលទានឲ្យមានបានមានលុយឲ្យច្រើនច្រើនសុខភាពល្អកុំឲ្យឈឺណាញោមណាអាយចំណែកភ្ញៀវកិត្តិយសទាំងអស់គុណម្ចាស់ញោមញាតិគ្រប់មជ្ឈដ្ឋាននេះក៏សូមឲ្យបានសេចក្តីសុខចម្រុងចម្រើនសម្រាប់ជោគជ័យមានន័យគ្រប់ភារកិច្ចទាំងអស់កាន់កិច្ចការងារអ្វីក៏បានសម្រេចញោមញាតិមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាធ្វើមាត់អិចអូចអិចអូចដែលអាត្មាស្ដាប់មិនឮទេនោះសូមឲ្យសេចក្តីប្រាថ្នាបែបនោះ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 សម្រេចយ៉ាងនោះយ៉ាងនោះកំបីខានឡើយការសម្ដែងសន្មត់ថាចប់អេវ៉ាំង เอวานะโกเทสจตังอนันตังเปสัมมาสัมพุทธนาเปรอังประเสริฐนงโลกรวมกัดกองเนยเกลยังผ่านเฮยยังจวนเจียอนันต์เฮยตราตึงเฮยยมทรง